បាទសួស្តីបងប្អូនមកជួបជាមួយខ្ញុំសាជាថ្មីទៀតណាថ្ងៃនេះខ្ញុំនឹងបរៀនបងប្អូនរបៀបផុសវីដេអូមួយឲ្យបាន2 page តើយើងធ្វើរបៀបម៉េចឥឡូវកុំឲ្យខាតពេលយូរមកជួបជាមួយខ្ញុំទាំងអស់គ្នាអញ្ចឹងយើងចូលមក Facebook យើងសិនមកបងប្អូនពេលយើងចូលមក Facebook របស់យើងរួចរាល់យើងចូលក្នុង page បងប្អូនឥឡូវយើងចូលក្នុង page របស់យើងមកបងប្អូនយើងចុចអាកន្លែងត្រេ3យើងចូលត្រេ3ហើយយើងចុចអាកន្លែងព្រួយមកបងប្អូនឬយើងរើស page ណាហើយចង់បញ្ជាក់បងប្អូនថាបើយើងផុសបាន2 page វីដេអូបាន2 page ឬក៏រូបភាព2 page លុះត្រាតែ admin ហ្នឹងនៅវានៅ page មួយហ្នឹងវានៅ admin ជាមួយគ្នាទើបយើងអាចផុសបានអញ្ចឹងបងប្អូនបានយើងផុស invite វាបានឥឡូវយើងចូលលើ page របស់យើងមកចូលលើ page របស់យើងហើយយើងចុចកន្លែងរូបថតបងប្អូនកន្លែងរូបថតហ្នឹងយើងចុចឲ្យយើងជ្រើសរើសមកឥឡូវនេះខ្ញុំអត់មានវីដេអូទេខ្ញុំមានតែរូបភាពយើង select រូបភាពយើងមួយមកយើង save caption មកហើយយើងរៀបចំហុសវានៃចុច next មកចុច next បងប្អូនឃើញពាក្យថា invite collaborator នឹងអត់ណាកន្លែងនៅខាងក្រោមរាប់ពីក្រោមឡើងលើជួរទី2រាប់ពីក្រោមឡើងលើបងប្អូនខ្ញុំអត់បានធ្វើសញ្ញាបងប្អូនយើងចុច invite វាមក invite collab នឹងមកយើងវាយ page មួយដែលនៅជាមួយយើងហ្នឹង page មួយណាដែលយើងចង់ផុសឲ្យបាន2 page អញ្ចឹងខ្ញុំវាយ page របស់ខ្ញុំសិនណាបងប្អូនដើម្បីរកវាយកមកផុសអញ្ចឹងនេះខ្ញុំ search ឈ្មោះ page របស់ខ្ញុំ search ឈ្មោះវាសិនបងប្អូនចាំបន្តិចនេះខ្ញុំឃើញ page របស់ខ្ញុំហើយឥឡូវខ្ញុំចុចយកវាខ្ញុំចុចដានបន្ទាប់ពីចុចដានរួចរាល់ហើយបងប្អូនចុចពាក្យថាផុសទៅបងប្អូនចុចអាកន្លែងផុសរបស់យើងណាចុចទៅឲ្យយើងចុចឲ្យវាផុសឲ្យវាចេញសិនទៅបងប្អូនបន្ទាប់ពីវាចេញរួចរាល់ពេលវាផុសទៅវាចេញបើយើងខ្ញុំផុសរូបវីដេអូក៏ចេញពីរបានដូចគ្នាដែរបងប្អូនប៉ុន្តែខ្ញុំផុសរូបភាពទៅវាលឿនហើយបន្ទាប់មកខ្ញុំទៅចូល page មួយទៀតដើម្បីទៅ accept វាអញ្ចឹងខ្ញុំចុចរើស page មួយដែលខ្ញុំ collab វាទៅបងប្អូននោះខាង page ខាងក្រោមបងប្អូនខ្ញុំចុចអា page ខាងក្រោមហ្នឹងមកហើយខ្ញុំទៅទទួលវាបងប្អូនបើយើងអត់ទទួល accept ទេវាអត់បានមកពី page ទេបងប្អូននេះខ្ញុំបានដល់ page របស់ខ្ញុំហើយយើងចូលកន្លែងកណ្ដឹងមកបងប្អូនចូលកន្លែងកណ្ដឹងមកដើម្បីយើងជ្រើសរើសយកអា page ដែលយើង invite មកមិញណាយកអា page ដែលយើង invite មកមិញហ្នឹងនេះបងប្អូនចុចហើយឃើញអារូបកណ្ដឹងអារូប page blue sea ហ្នឹងខ្ញុំចុចលើវាមកឃើញពាក្យ accept ឃើញបងប្អូនឃើញពាក្យ accept យើង accept វាមក accept វាហើយ accept វាហើយយើង refresh ទៅយើងឃើញថាផុសបាន2 page ហើយឥឡូវខ្ញុំ accept រួចរាល់ហើយខ្ញុំចូលលើ page មួយហ្នឹងហើយខ្ញុំ refresh វាបន្តិចហើយខ្ញុំ refresh ទៅខ្ញុំអូសដល់បងប្អូនហើយ page នេះខ្ញុំអត់បានផុសឃើញទេបងប្អូនឥឡូវវាមក2 page ហើយឃើញបងប្អូនមក2 page ផុសរូបភាពក៏អាចបាន2 page ផុសវីដេអូក៏អាចបាន2 page ដែរបងប្អូនបានដូចគ្នាសំខាន់យើងចង់ផុសវីដេអូក៏បានផុស page ក៏បានដែរបងប្អូនឥឡូវខ្ញុំបាន2 page រួចរាល់ហើយយើងបាន accept ជា2 page ហើយអញ្ចឹងវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងអរគុណច្រើនបងប្អូនដែល